តើឡើយយើងបន្តព័ត៌មានមួយរឿងទៀតដែលតាក់ទងទៅនឹងទស្សនកិច្ចរបស់មជ្ឈមណ្ឌលភាសា AII ចាគឺបានធ្វើឲ្យសិស្សដែលរៀននៅក្នុងសាលានោះបានបំពេញនៅទស្សនកិច្ចនៅជុំវិញទីគេហៅថាទីរួមខេត្តទាំងអស់ចាហើយនេះក៏ជាលើកទី39ហើយដែលសាលាភាសា AII នោះបានធ្វើដំណើរចាទៅគេហៅថាទស្សនកិច្ចនៅខេត្តផ្សេងៗហ្នឹងតាកែវចាលើកនេះទៅតាកែវទៅកន្លែងរមណីយដ្ឋានរមណីយដ្ឋានមួយចារមណីយដ្ឋានហ្នឹងគឺយើងធ្លាប់ល្បីហើយនៅខាងខេត្តតាកែវហ្នឹងគេហៅថាអីពេជ្រហ៎បាទចាហ្នឹងហើយដើម្បីរឹតចំណងសាមគ្គីភាពរវាងតំណែងរវាងសិស្សសាលាណាចាព្រោះថាពេលខ្លះពេលដែលយើងបាននៅសាលាចានៅសាលាហ្នឹងយើងត្រៀមយើងស្គាល់គ្នាយើងបានដឹងហើយថាការតំណែងនៅការរៀនសូត្រយ៉ាងម៉េចហើយពេលដែលយើងចាកចេញពីសាលាយើងទៅដើរលេងចាយើងទៅដើរលេងតើតំណែងរបស់យើងវាយ៉ាងម៉េចចាអញ្ចឹងមានថាការប្រស័យតាក់ទងគ្នាគឺជារឿងដែលសំខាន់ណាស់ហើយនេះក៏ជាការធ្វើឲ្យបងប្អូនឬក៏ជាពិសេសគឺសិស្សានុសិស្សគ្នាគាត់ស្វែងយល់ពីតំបន់នៅកន្លែងហ្នឹងថាតើវាមានសក្តានុពលខ្លាំងយ៉ាងម៉េចចាវាមានអីខ្លះដែរសម្បូរបែបណាអញ្ចឹងធ្វើឲ្យការរីឡេរបស់គាត់នៅពេលដែរកំសាន្តហ្នឹងគឺគាត់ចាប់ផ្ដើមឃើញអ្វីដែលថ្មីថ្មីបន្ថែមហីបាទអញ្ចឹងគេថាយើងរៀនកាន់តែខ្លាំងក៏យើងសប្បាយទៅតាមនឹងដែរបាទព្រោះថាពេលយើងរៀនគឺយើងច្បាស់តែរៀនចាបាទយើងដើរយើងគេហៅថារំហាយអារម្មណ៍ទៅតាមនឹងទៅរំហាយកាយចាចាបាទអញ្ចឹងក៏ម្យ៉ាងដែរបាទបងប្អូនគាត់ចេញស្នៀតចេញស្ដាយអស់ហើយចាសប្បាយណាស់បាទអញ្ចឹងពេលដែលយើងអញ្ចឹងយើងមានឱកាសច្រើនណាស់បាទមានឱកាសក្នុងការរៀនសូត្រមានឱកាសក្នុងការរីកចម្រើនបាទហើយឥឡូវបងប្អូនក្មេងស្រីឥឡូវហ្នឹងស្អាតស្អាតហ្នឹងគឺបានរៀនខ្ពស់ខ្ពស់ទៀតចាបាទសូមកោតសរសើរអញ្ចឹងពេលខ្លះយើងស្អាតហើយយើងគួរតែរៀនប៉ាកែទៀតចាបាទកុំឲ្យស្អាតហើយឡើយអគុយតែផ្ចង់អាសម្រស់ខ្លួនឯងណាបាទការរៀនសូត្របាទផ្លេចការរៀនសូត្រពេលខ្លះគេនិយាយថាពេលដែលយើងមានចំណុចល្អអ្វីមួយយើងនឹងបាត់បង់អ្វីមួយចាបាទពេលខ្លះអ្នកខ្លះមានសក់ស្អាតអង្គុយតែមើលតែសក់ហ្នឹងឯងអត់មានធ្វើអីទេអញ្ចឹងណាពេលយើងមានសម្រស់យើងគិតតែរឿងសម្រស់យើងស្អាតយើងឲ្យបានប្រឹងចំណេះដឹងប្រឹងអ្វីផ្សេងក្រៅពីនឹងចាបាទចុះបើសិនយើងមានសម្រស់ស្អាតយើងមានចំណេះដឹងទៀតហើយយើងមានទឹកកុសលអីផ្សេងទៀតអានោះកាន់តែលេចធ្លោចាបាទ